ៅចំណុចទាំងអស់ហ្នឹងបាទទោះបីជាអ្នកស្គាល់ខ្ញុំក៏ដោយមិនស្គាល់ក៏ដោយជាទូទៅពួកខ្ញុំមានគោលការណ៍មួយថានឹងខ្ញុំចង់រីរកស្វែងរកកន្លែងណាដែលកាត់បន្ថយការចំណាយអតិថិជនបានច្រើនបំផុតមិនថាការប្រាក់មិនថាសេវារដ្ឋបាលប្រចាំខែមិនថាថ្លៃ GPS មិនថាថ្លៃធានារ៉ាប់រងប្រសិនបើខ្ញុំដឹងថាក្រុមហ៊ុនណាដែលចំណាយកាន់តែតិចហើយលក្ខខណ្ឌរត់តែល្អគឺពួកខ្ញុំព្យាយាមជំរុញអតិថិជនទៅកន្លែងនោះដូចខ្ញុំបាននិយាយទៅដែរថាពួកខ្ញុំព្យាយាមរកវិធីសាស្ត្រជួយអតិថិជនជួយច្រើនបំផុតតាមលទ្ធភាពដែលខ្ញុំអាចធ្វើទៅបានបើទោះបីជាអតិថិជនអត់ស្នើសុំក៏ដោយក៏ប៉ុន្តែយើងព្យាយាមធ្វើអ្វីដែលយើងអាចធ្វើបានជាការជួយគ្នាទៅវិញទៅមកបងប្អូនទាំងអស់គ្នាអ្នកដែលមើលវីដេអូខ្ញុំដូចគ្នាប្រសិនបើថាបងប្អូនមានស្គាល់ជំរឿនណាល្អលឹះនឹងលឹះអ្វីដែលខ្ញុំរៀបរាប់ទៀតបងប្អូននៅតែអាចតម្លាភាពទូសັບនឹងទីតាំងប្រាក់ខ្ញុំបានព្រោះហេតុអីសូម្បីតែស្ថាប័នធនាគារដែលបងរំលោះការប្រាក់ធូរថ្លៃយ៉ាងណាក៏ដោយឬមួយក៏ស្ថាប័នធនាគារដែលផ្ដល់កម្ចីកាត់បន្ថយការចំណាយច្រើនយ៉ាងណាក៏ដោយពួកខ្ញុំអត់បានចំណេញភាគរយនៃការប្រាក់ពីស្ថាប័នធនាគារអស់ហ្នឹងទេក៏ប៉ុន្តែគ្រាន់តែជាគំនិតមួយដែលយើងគិតថាយើងអាចជួយអតិថិជនជួយគ្នាទៅវិញទៅមកបានយើងអាចជួយគ្នាទៅវិញទៅមកអតិថិជនគ្រប់គ្រងពួកខ្ញុំខ្ញុំក៏គួរតែមានវិធីសាស្ត្រអីរកវិធីសាស្ត្រអីដែលអាចជួយអតិថិជនបានកាត់បន្ថយការចំណាយគាត់បាននៅពេលដែលយើងដឹងព័ត៌មានថាមានប្រភពដែលអាចធូរថ្លៃកាត់បន្ថយការចំណាយហើយសុខភាពអានឹងយើងព្យាយាមធ្វើតាមលទ្ធភាពដែលយើងអាចធ្វើបានតែខ្ញុំនៅនិយាយទៅដែរថាខ្ញុំមិនអាចជួយបានទេប្រសិនបើបងប្អូនរកស្ថាប័នបងរំលោះណាដែលអត់អស់ការប្រាក់លើសពីសមត្ថភាពដែលខ្ញុំអាចជួយបានហើយតែបើសិនជាបងប្អូនអ្នកដែលមើលវីដេអូហ្នឹងមានស្គាល់កន្លែងណាដែលបងរំលោះហើយអត់អស់ការប្រាក់គេអត់គិតការប្រាក់បានទៀតបងអាចទៅប្រាក់ខ្ញុំបានឬមួយក៏ការប្រាក់រឹតតែធំថ្លៃខ្លាំងជាងនឹងទៀតបងប្អូននៅតែអាចតម្លាភាពទូរស័ព្ទតម្លាភាពតម្លាភាពប្រាក់ពួកខ្ញុំបានព្រោះហេតុអីខ្ញុំក៏និយាយទៅដែរថាពួកខ្ញុំអត់មានចំណាយឬក៏អត់បានចំណេញភាគរយខាងស្ថាប័នធនាគារណាមួយផ្ដល់ឲ្យអូនយក 5% នៃចំណូល 1% នៃចំណូលដែលគេបានឲ្យឬមួយក៏ 0.01% នៃចំណូលការប្រាក់របស់គេគឺពួកខ្ញុំអត់មានបានទទួលផលប្រយោជន៍ទេគឺពួកខ្ញុំអត់បានទទួលផលប្រយោជន៍នឹងអ្វីដែលធ្វើនេះគឺកើតមកពីការយល់ថាបងប្អូនទាំងអស់គ្នាចាយលុយស្រួលជាងអស់លុយហើយក៏កើតមកពីការយល់ថាតាមពិតពេលខ្លះយើងអាចជួយគ្នាបានតាមចំណេះដឹងដែលយើងមានតាមព័ត៌មានដែលយើងដឹងតាមពិតយើងអាចចែករំលែកគ្នាបានយើងអាចរស់នៅក្នុងសង្គមមួយដែលយើងអាចធ្វើអំពើល្អបានដោយអត់ចាំបាច់ត្រូវខលលុយយើងអាចនិយាយលើកទឹកចិត្តគ្នាបានយើងអាចជួយផ្តល់ព័ត៌មានល្អៗឲ្យគ្នាបានយើងអាចប្រឹក្សាយោបល់គ្នាបានអញ្ចឹងវាសុទ្ធតែជាការរួមចំណែកធ្វើបានតែអត់អស់លុយខែបងប្អូនទាំងអស់គ្នាអញ្ចឹងតកតងទៅនឹងបញ្ហាបងរំលោះនឹងបានខ្ញុំនៅតែនិយាយថាវាមិនមែនជាអ្វីមួយដែលជាការជំរុញឲ្យបងប្អូនទៅជាពាក់លុយគេក៏ប៉ុន្តែនៅពេលមួយដែលបងប្អូនត្រូវការប្រើប្រាស់នៅពេលដែលបងប្អូនមានតម្រូវការនៅក្នុងការប្រឡាងហើយបងប្អូនក៏គិតថាការបងរំលោះអាចមានប្រយោជន៍ការបងរំលោះអាចឲ្យជាពេលវេលាមួយយើងទិញរបស់ដែលយើងស្រឡាញ់បាននៅពេលដែលបងប្អូនអាចប្រើប្រាស់ការបងរំលោះគឺជាកម្លាំងចិត្តបន្ថែមហើយបងប្អូនទាំងអស់គ្នាក៏ជឿជាក់រឿងមួយថានៅពេលដែលយើងមានលទ្ធភាពនៅក្នុងការបង់ហើយនៅពេលដែលបងប្អូនដឹងថាយើងពិតប្រាកដថាបង់បានយើងធ្វើតាមលទ្ធភាពរបស់យើងបងប្អូនក៏បានចូលរួមចំណែកនៅក្នុងការធ្វើឲ្យសេដ្ឋកិច្ចរបស់ពួកយើងមានដំណើរការដែរព្រោះហេតុអីស្ថាប័នធនាគារក៏ដោយមីក្រូហិរញ្ញវត្ថុក៏ដោយគាត់មានបុគ្គលិកគាត់ដែលគាត់ផ្ដល់ប្រាក់ខែមិនថាបុគ្គលិកធ្វើការផ្នែកអនាម័យបោសសម្អាតលាងបន្ទប់ទឹកញ៉ាឡាមញ៉ាម៉ូតូញ៉ាកង់ឬមួយក៏បុគ្គលិកអ្នកដែលនៅទទួលផ្នែកផ្ដល់ព័ត៌មានក៏ត្រូវការបើកប្រាក់ខែទទួលបានប្រាក់ខែពីក្រុមហ៊ុនអញ្ចឹងនៅពេលដែលពួកយើងប្រើប្រាស់នៅប្រព័ន្ធហិរញ្ញវត្ថុធនាគារឬក៏ការបង់រំលោះនេះវាមិនមែនជាបញ្ហាអាក្រក់ទេក៏វាគឺជាកត្តារួមចំណែកមួយដែលយើងអាចជាកត្តាដែលធ្វើឲ្យសេដ្ឋកិច្ចរបស់យើងមានដំណើរការល្អប្រសើរទៅមុខប៉ុន្តែអ្វីគឺយើងជាអ្នកថ្លឹងខ្លួនយើងថាតើលទ្ធភាពយើងទៅបាននៅក្នុងកម្រិតណាអញ្ចឹងបងប្អូនខ្លះទៀតគាត់ឆ្លាញ់គាត់ចង់បានឡាន